អតតគ្របបាល់ដារីឆាលេសុនលោតដតបូស يزੋ ទ ურნ ស្សេប៊ីត្រូវបានជ្រើសជីគ្របបាល់លបំផុតប្រចាំ World Cup គ្របបាល់មួយគ្របរបស់រីឆាលេសុនដែលសុទ្ធបញ្ចោះទីតាមរយៈការប្រាកបាច់បូស يزੋ ទ ურნ ស្សេប៊ីត្រូវបានជ្រើសជីគ្របបាល់អបំផុតប្រចាំព្រឹត្តិការណ៍ World Cup រំលឹកថាការប្រកួតនេះគឺជាការប្រកួតជម្រុះនៅក្នុងពូល G ហើយក្រុមបិចាចការស្នេតិទីពេញគឺក្រុមប្រេស៊ីលបានទទួលជាជំនឿទៅលើក្រុមចម្រេច 70B ខាងលទ្ធផលពីត្រងសោដែលសម្បញ្ចោះទីដោយរីឆាលីសុងទាំងពីរគ្រាប់លោកគីបកសាតបារាំងដ13បានចម្រាញ់ឈុត11នាក់លំបំផតប្រចាំឆ្នាំ2022នេះតែគ្មានឈ្មោះរណាល់ដូទេ ល <mí> ោកគីបនៃស្ថាប័នកាសែតដ៏ល្បីប្រចាំប្រទេសបារាំងបានបញ្ចេញឈុតកីឡាករដ៏បំផុតប្រចាំឆ្នាំ2022នេះប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលគឺមិនមានឈ្មោះខ្សែប្រយុទ្ធឆ្នើម Cristiano Ronaldo នោះទេជាកัปប៉ានៃខ្សែប្រយុទ្ធវ័យ37ឆ្នាំព្រឹលឹកតាមបង្ហាញសមត្ថភាពមិនស្អប់បានល្អទេសម្រាប់រដូវកាលថ្មី2022 2023នេះជាពិសេសទាំងជាមួយ Manchester United នៅក្រុមចំណាជាតិប៉ូទុយហ្គាល់ក្នុងការប្រតិការ FIFA World Cup ដែលតែបញ្ចប់ទៅថ្មីថ្មីនេះ ជាណាមឹកសម្រាប់កសាតល្គេបពួកគេបានចម្រាញ់យកជ្រើសរើសមួយអ្នកដែលជាកីឡាករលំបំផុតប្រចាំឆ្នាំ2022នេះហើយក្នុងនោះក៏មានឈ្មោះរបស់ Lionel Messi ផងដែរដែលខ្សែប្រយុទ្ធរបស់ Paris Saint-Germain រូបនេះទិតទៅជួយ Arsenal ឈ្នះពានរង្វាន់ World Cup ជាលើកទី3នៅក្នុងប្រវត្តិសាស្ត្រជំនវិញកីឡាករទាំងមួយអ្នកដែលល្គេបបានចម្រាញ់ចេញមកក្នុងនោះមានដូចជាអ្នកចាំទី Thibaut Courtois, ខ្សែការពារ Kyle Walker, Virgil van Dijk ជេវ៉ាដੋនិងធីអូរ៉ង់ដេសខ្សែបម្រើលីយ៉ូណែលមេស៊ីលូកាមេត ्रिक កាសេមេរ៉ូនិងដេប្រីណេខ្សែប្រយុទ្ធការីមប៊ិនសិម៉ានិងគីលៀនអេមបាបេក្រុមចាស់ចេញមកប្រលះហើយលោកវេរ៉ាថាតារាឆ្នាំអសងទិនរុងនេះកំពុងតែបំផ្លាញខ្លួនឯងហើយអតីតកីឡាករក្រុមចំណុចចិត្តបារាំងលោកប៉ាត្រិកវេរ៉ាបានលើកឡើងថាកីឡាករអេមីលីណូម៉ាទីណេសកំពុងតែបំផ្លាញខ្លួនឯងហើយចំពោះការដឹកដងរបស់គេទៅកាន់កីឡាករគីលៀនអេមបាបេ ជាការពណណនាពេលថ្មីថ្មីនេះ Martinez បានកាន់រូបតុក្កតាមួយដែលមានរូបភាពកបាររបស់អាមផេកំឡុងពេលនឹងハイពិនលខាប់នៅប្រទេសអាសង់ទីនព្រមទាំងការប្រកួតកីឡាកលឆ្នាំ PSG ខាងលើបានបោះពាក្យថាបាទទលាទីនខ្សែជាយរ៉បទេដែលជាហេតុការជាការដឹងដងគ្រិតទៅវិញទៅមកលោក Vira បាននិយាយថានាពេលដែលអ្នកវិប្រហារឬអាមផេក្រោយចាត់តុក្កតា World Cup ខ្ញុំក៏ថា Martínez កំពុងតែបម្លែងការប្រកួតនឹងខ្លួនគាត់ហើយខ្ញុំក៏ថា Martínez មិនចាំបាច់ធ្វើដល់ឋានៈនឹងទេវាជាការសម្ដែងចិត្តដល់ឈុតបំផុតរបស់គាត់ក្លឹបសែងសែងកាត់ចិត្តទៅ បទលក្លាប់បាសេណាម៉ាលោកឡាបូតានិយាយច្បាស់ច្បាស់ថាលោកមិនចង់លោកដារ៉ាឆ្នាំមកនេះឡើយប្រធានក្លាប់បាសេណាម៉ាលោកជល់ឡាបូតាបានអះអាងថាគាត់មិនចង់លោកហ្វ្រង់ស៊ីដេដជុងនោះទេដជុងត្រូវបានចាប់ជប់ចំកណ្តាលជាមួយនឹងការចចចេញពីក្លាប់យ៉េដដំបងកាតាឡានជាមួយនឹងពិចារណាម្ដរ៉ាមថា Manchester United កំពុងតាមដានគាត់ដែលជាផ្នែកមួយនៃការជប់ចោមជាមួយអតីតគ្រូលោក Erik ten Hag នៅ Old Trafford បាស្ទឺណាកំពុងត្រៀមលក់កីឡាករមួយចំនួនដើម្បីធ្វើឱ្យមានតល្យភាពឆ្លើយតបនឹងសន្តិភាពរៃពិថុម្លិងរបស់ពួកគេទោះបីជាយ៉ាងណាក៏ដោយបើទោះជាមានការរំពឹងទុព្ថាដូចជុងស្ថិតក្នុងបញ្ជីត្រៀមបញ្ចេញប៉ុន្តែខ្សែបំរើស្ជីហុលឡង់នោះនេះឫតារាចម្បោះរបស់កតចំណុះនៅបាស្ទឺណាឯតូស៊ូដើម្បីដណ្ដើមយកឱ្យនៅខេមលូជាមួយគ្នានេះលោកលាបូតាបានសារភាពថាតារាឆ្នាំហុលឡង់គាត់លើនឹងត្រូវកាត់ប្រឈ្នូលដើម្បីបន្តនៅក្នុងក្លឹបប៉ុន្តែມັນមានការសម្របសម្រួលណាមួយត្រូវបានព្រមព្រៀងនឹងល្អទេ លុយប្រាក់ខែដាច់ចុងយ៉ាងច្បាស់ផងដែរលោកឡាផូតាបានថ្លែងពីដាច់ចុងយ៉ាងដូចនេះថាខ្ញុំមិនដាច់ចុងលោកហ្វ្រែងទេចុងទេគាត់ពិតជាកីឡាករសំខាន់មួយនៃរបស់ពួកយើងទេក៏សារដ៏អស្ចារ្យនឹងជាអ្នកដឹកនាំនៅក្នុងក្រុមរួចទៅហើយញាក់សាច់លេចលឺថាបេលីងហែមសម្រេចចិត្តថាគេចង់ផ្លាស់មកកាន់ក្លឹប UCL មួយនេះ ខ្សែប្រម្រះក្លឹបបារស៊ីដតម៉ានកីឡាករចូតបេលេងហែមត្របាក់រាជការបានសម្ rais ចាត់ជ្រើសយករៀម៉ាត្រីតជិះទិសដៅដែលគេនឹងចូលរួមនាថ្ងៃមុខចេកការផ្ត្នាបេលេងហែមជាកីឡាករវ័យក្មេងបំណែកដែលកំពុងបង្រ្ហាញការលេងដ៏អស្ចារខ្នងទូរទស្សន៍ជាខ្សែប្រម្រះហើយមានក្លឹបធំៗជាច្រើនកំពុងតែប្រជែងគ្នាទិញយករកគេដូចជារៀលម៉ាត្រីតលីវើពូលម៉ាន់ឆេស្ទើរស៊ីធី Manchester United និង Paris Saint-Germain ជាដើមក្រុមនេះបងយងទៅតាមការចុះផ្សាយរបស់កាសែតកីឡា AS បានលើកឡើងថា Bellingham បានកាត់ច្បាស់ហើយក្នុងការសម្ដែងចិត្តជ្រើសយក Real Madrid ប៉ុន្តែក្រុម Atletico ក៏នៅចំណាយយ៉ាងតិចណាស់គោម100លានផោនដែរពីប្រុសរូគេនៅ Sesal ខេសនីយ៉ាជាមួយ Dotmal រហូតដល់ឆ្នាំ2025អានោះត្រូវថ្លៃយកចោះក្លឹបដែលតម្លៃខ្លួនខ្ទង់40លានសម្រាប់គោដៅដែល Manchester United ចង់បានរូបនេះ ក្លឹប Seagaur Home Manchester United ត្រូវបាគេរីកាថាត្រូវចំណាយខ្ទង់40លានផោនប្រសិនបើចង់បាល់ខ្សែប្រយុទ្ធខូឌីហ្គាប៉ូពីក្លឹប PSV យោងតាមកាសែត Give Me Sport បានឲ្យដឹងថាដើម្បីសម្ RAI កិច្ចព្រមព្រៀងរបស់ហ្គាប៉ូក្លឹបនេះដឹកនាំដោយលោក Erik ten Hag ត្រូវចំណាយខ្ទង់40លានផោនប្រពៃណីដែលបន្តថែមទៀតថា PSV ក៏នឹងអាចទទួលយកដំឡៃទឹកជើងនេះផងដែរជាការប៉ុណ្ណា ជំរុញចិត្តហុលឡង់កីឡាករកប៉ោបានបង្ហាញដំណឹងលែងល្អនៅព្រឹត្តិការណ៍ World Cup កាលពីថ្មីថ្មីនេះដោយសម្បញ្ជាតិបាន៣ក្របក្នុងចំណោមការបង្ហាញខ្លួន៥ប្រកួតការមក៏ដឹកនាំរបស់អតីតអធិការក្លឹប Manchester United លោកល្វីសសាវ៉ាន់ការ បាតាពត្ទិកាពោក្រូមនឹងផ្លាស់ទៅ Manchester United តាំងពីរដូវក្ដៅឆ្នាំ2022នេះម្ល៉េះប៉ុន្តែនេះសារតែក្លឹបអេស៊ីក្រហមបដទៅលើការផ្ទែយកអេនតូនីពីក្លឹបអាសាក់ច្រើនជាងទីព្វធ្វើឲ្យការផ្ទែខ្សែប្រយុទ្ធ Slabs ជាថាលោកនេះមកកាត់អតារ៉ាហ្វតត្រីជប់គៀងគណៈ Manchester United Chelsea និង Manchester City កំពុងចាំបានខ្លាំងតែតារាបតីកាល់នេះប្រាប់ថាគេស្រឡាញ់ Arsenal ខ្លាំងណាស់ខ្សែប្រយុទ្ធរបស់បតីកាល់ក្នុងក្លឹប SC Belen ឈ្មោះ Rafael Leao បានមកហាញការកត់សារទៅកាន់ក្រុមកំពុង ថោអាសណាល់បានដ no ាច so ់ពីមាត់ស្របពេលខ្លួនកំពុងត្រូវបានក្លឹប Chelsea, Manchester City និង Manchester United ចាប់អារម្មណ៍ចង់បានជាខ្លាំងលីអូបានក្លាយជាកីឡាករដ៏សំខាន់របស់ AS Milan ចាប់តាំងពីខ្លួនផ្លាស់ចេញពីក្លឹប Lille នៅឆ្នាំ2019ក្នុងតម្លៃ30លានអឺរ៉ូឬប្រហែលជា32លានដុល្លារអាមេរិកហើយនេះសារតែការបញ្ជាក់ខ្លួនទៅលីតលូរបស់គេនិយាយពេលចុងក្រោយនេះបានធ្វើឲ្យក្លឹបធំៗជាច្រើនដូចជា Chelsea, Manchester City និង Manchester United ជាដើមចាប់អារម្មណ៍ចង់បានខ្លាំងបំផុតក្នុងរយៈពេល23ឆ្នាំនេះ ឆ <laughs> <Allah> <Cinat> ្លឡាយប្រាប់កាសែត ODP Africa លាវបាណីជីពីអាសណាល់ដូចនេះថាខ្ញុំបានទស្សនាពួកគេជាច្រើនប្រកួតនៅឆ្នាំនេះខ្ញុំពិតជាស្រឡាញ់អាសណាល់ណាស់ពួកគេកំពុងលេងបានយ៉ាងល្អមែនតើលើកាលោករូទិនហែកបញ្ជាក់ថាកីឡាករឆ្នើមបួនរូបនេះទទួលបានការបន្តកុងត្រាពីក្លឹប Manchester United ហើយ លោក Riccan Hut <imit> អ្នកចាត់ការទូទៅរបស់ក្រុម Manchester United បានបញ្ជាក់ថាក្លឹបបានអនុវត្តលក្ខខណ្ឌបន្ថែមរយៈពេលមួយឆ្នាំក្នុងកិច្ចសន្យារបស់កីឡាករ4នាក់ Diego Dalat Fred Macarasford នៅលុកសោស្ទតែមានកិច្ចព្រមព្រៀងដែលនឹងត្រូវកំណត់នៅខែធ្នូ2023ប៉ុន្តែក្នុងកងត្រារបស់ពួកគេនីមួយៗស្ទតែមានជម្រើសអាចបន្តតាមរយៈពេល12ខែទៀតជាមួយគ្នានេះការសម្ដែងចិត្តក្នុងការបន្តកងត្រាត្រូវបានអនុវត្តដោយឆ្នាំមានដីថាកីឡាករទាំងបួនខាងលើនឹងត្រូវបន្តស្្នាក់នៅទៅដីអូត្រាហ្វលរហូតដល់ឆ្នាំ2024នៅក្នុងបសម្ភាសន៍មុនប៉ាក្រមដនហៃមហ្វ orest នៅថ្ងៃអង្គារសប្តាហ៍ក្រោយលោក Ten Hag ត្រូវបានសួរទៅធានាអនាគតរបស់កីឡាករទាំងបួន គាត់បានប្រាប់ Zara Connolly នៅក្នុងបទសម្ភាសន៍ថាយើងសប្បាយចិត្តព្រោះក្រុមកម្ពុជាដើរក្នុងទីដៅទាំងត្រូវហើយកីឡាករទាំងនោះមានការរួមចំណេះច្រើនក្នុងក្នុងទីដៅនោះយើងចង់អភិព្វវត្តយើងចង់ជួយកីឡាករទាំងនោះឲ្យចរិសាពួកគេក្នុងដំណើររបស់បុរាជើងនោះហើយជាមួយលហេតដែលយើងឈានដល់ការសម្ដែងចិត្តទាំងនោះខ្ញុំប្រកាសថាពួកគេគឺជាការសម្ដែងចិត្តដ៏ត្រឹមត្រូវយើងចង់បង្កើតក្រុមសម្រាប់ពេលអនាគតក្នុងរយៈពេលយូរឆ្នាំឲ្យកីឡាករទាំងនោះត្រេកតិក្ឡាយជាផ្នែកមួយរបស់វា បួយទៅ26ឆ្នាំសោះកីឡាករជម្រើសជាតិកាម៉ារូនរូបនេះប្រកាសចំណេះវត្តពីក្រុមជម្រើសជាតិទៅហើយអ្នកចាំទីអេនដ្រេអូណານាបានលិលែងពីក្រុមជម្រើសជាតិទីផ្លើកាហើយនៅក្នុងសេរីថ្លែងការណ៍មួយដែលបានចេញផ្សាយនៅលើ Twitter របស់គាត់ជាកាលបណ្ណាកីឡាករជម្រើសជាតិកាម៉ារូនត្រូវបានធ្លាក់ត្រម web ចៃពូលក្នុងបទការ World Cup 22នេះពីនេះហើយលើអ្នកចាំទីរូបនេះ លេខចောင်းលេខតំណាងឲ្យប្រទេសរបស់គាត់ទៀតហើយចេះស្តាយអ្នកចំទីក្រុម Inter Milan និងអតីតអ្នកចំទីក្លឹបអាសាក់ក្នុងនេះបានមកហាន់ទៅខាងក្រោមបណ្ដាញសង្គម Twitter យ៉ាងដូចនេះថាវាបានចាប់ផ្ដើមនៅងល់កុកដែលជាភូមិតូចមួយប្រទេសកាម៉ារុនរស្សការរបស់ខ្ញុំបានធ្វើឲ្យខ្ញុំស្គាល់នៅតម្លៃដូចជាអតសញ្ញាណប្រជាជនកាម៉ារុនខ្ញុំយល់ថាស្រីស្រឡាញ់ចំពោះប្រទេសនេះគឺរងរឿងជនិតហើយការរញ្ញាចិត្តនេះមិនអាចចុចចាក់បានឡើយហើយលាននេះបន្តពីការវឹកហាត់ចិញ្ចាមក ការធ្វើដំណើរគ្មានទីបញ្ចប់ក្នុងការតស៊ូជាច្រើនខ្ញុំបាននិយាយដោយមនោភាពថាខ្ញុំបានបំពេញក្ដីសបិនរបស់ចាស់របស់ខ្ញុំប៉ុន្តែគ្រប់រឿងទាំងអស់ទោះបីជាស្អាតបណាក៏មានទីបញ្ចប់ដែរហើយរឿងរបស់ខ្ញុំជាមួយក្រុមយុវជនកម្ពុជាបានដល់ទីបញ្ចប់ហើយអារម្មណ៍របស់ខ្ញុំនឹងមិនផ្លាស់ប្ដូរទេ បេដងជិះកម្មរូនរបស់ខ្ញុំនៅនៅបន្តលូតហៅគ្របទីការឡាយដែលខ្ញុំទៅខ្ញុំនឹងតស៊ូចនិចដើម្បីលើកតង់ជិះកម្មរូនឲ្យខ្ពស់តាមដែលអាចធ្វើបានខ្ញុំនឹងបន្តអកំត្រោក្នុងនាមជាអ្នកអកំត្រោដោយប្រជាជនកម្មរូនជាង27លានអ្នកធ្វើរង់ចាំការប្រកួតខ្ញុំក្រន្ធតែអាចអរគុណអ្នកទាំងអស់គ្នាដែលជាទុកចិត្តខ្ញុំហើយជឿថាខ្ញុំអាចជួយក្នុងរួមចំណែកដល់ក្រុមមួយនេះសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា